그 더러워질까 봐서 អញ្ចឹង 떨어질 នេះគេយកស័ព្ទ 떨어지다 ដែលយើងប្រែថាម៉េចធ្លាក់ដល់ទម្រង់ 까 봐서 ទម្រង់ 까 봐서 មានន័យថាខ្លាចថានឹងតែពិតវាមានទម្រង់វិជ្ជាកររបស់វាមុននឹងបកទៀតហ្នឹងអសេមឲ្យគ្នាយើងមើលទម្រង់នេះសិនតាមពិតវាមានទម្រង់របស់វាណាបាទទម្រង់របស់វាគឺបែបចេះដល់នេះអាហ្នឹងក្នុងវិជ្ជាករហ្មងណាទម្រង់អឺឬអឺឬ 까 봐서 បាទពាក្យហ្នឹងបើយើងប្រែជាភាសាខ្មែរយើងគេប្រែថាខ្លាចថានឹងឬក៏ខ្លាចនឹងថាខ្លាចថានឹងអានេះជាទម្រង់របស់វាណាអញ្ចឹងហើយបានវាទៅជា 떨어질까 봐서 តាមពិតកិរិយាសព្ទ 떨어지다 ទេវាបូលនឹង 리을 까 봐서 អញ្ចឹងវាទៅជា 떨어질 តាមពិតពាក្យវាអត់មាន 질 ទេគឺទៅកិរិយាសព្ទដើមវាគឺ 떨어지다 ទេនេះអាសេមទៅសេផងនេះណាកិរិយាសព្ទបែបនេះគឺបែបចេះទេបាទគឺត្រូវ 떨어지다 ចេះទេដែលយើងប្រែថាម៉េចក្នុងន័យភាសាខ្មែរប្រែថាធ្លាក់ពាក្យហ្នឹងណាបាទតោះឥឡូវដល់គ្នាមកមើលអត្ថបទយើងមុនសិនមកអត្ថបទរបស់យើងគេនិយាយថាម៉េចគេនិយាយថា 오늘은 시험 결과 나오는 날입니다 ឥឡូវយើងមកស្គាល់ពាក្យមួយចំនួនសិនមកដូចជាពាក្យថា 시험 결 នេះ 시험 មានន័យថាការប្រឡង 결 ប្រែថាលទ្ធផលអញ្ចឹងមានន័យថាម៉េចលទ្ធផលប្រឡងឬក៏លទ្ធផលនៃការប្រឡង ការប្រឡង OK តោះឥឡូវយើងសរសេរស្មកបាទលទ្ធផលប្រឡងអញ្ចឹងសម្រាប់ពាក្យ 과 នេះគឺយើងចេះហើយប្រែថានឹង 나오는 나오는 날입니다 នេះមានន័យថាគឺជាថ្ងៃប្រកាសតែអ្នកនេះសរសេរជាប់គ្នាហ្មងណា 날입니다 គឺជាថ្ងៃ 나오는 날입니다 មានន័យថាគឺជាថ្ងៃប្រកាសថ្ងៃប្រកាសគេអ្នកគ្នា ហើយប្រកាសលទ្ធផល នេះគឺជាថ្ងៃប្រកាសលទ្ធផលលទ្ធផលប្រឡង 시험에 គាត់ក៏បានបន្តថា 시험에 នៅក្នុងការប្រឡងនៅក្នុងការប្រឡងមិនទីងទីងទីង 어젯밤에 어젯밤에 មានន័យថាការពីយប់មិញឬក៏នៅយប់មិញ 어젯밤에 ការពីយប់មិញ 너무 긴장이 되어서 ដោយសារតែបារម្ភឬក៏ដោយសារតែភ័យខ្លាំងខ្លាំងណាស់តាមពិតកិរិយាសព្ទដើមរបស់វា 긴장이 នេះកិរិយាសព្ទដើមវាគឺ 긴장하다 ទេពាក្យនោះប្រែថាភ័យណានេះដល់នេះទៅសេនេះមកកិរិយាសព្ទដើមវានេះ 긴장하다 ហើយយើងប្រែជាភាសាខ្មែរយើងគេប្រែថាភ័យណាពាក្យប្លែកប្លែកអញ្ចឹងដល់ពេល 긴장이 되어서 មានន័យថា 되어서 នេះទម្រង់អសពីព្រោះតែមានន័យថាពីព្រោះតែភ័យខ្លាំងណាស់នៅការពីយប់មិញ 너무 긴장이 되어서 ពីព្រោះតែភ័យណាស់ការពីយប់មិញ 잠도 오지 않았습니다 잠도 잠도 នេះ 잠도 មានន័យថាគេងផងដែរ 오지 않았습니다 មានន័យថាមិនបានគេងផងគេងផងដែរឬក៏គេងអត់លក់ផងដែរនិយាយស្រួលស្ដាប់ចេះក៏បានដែរបាទគេងអត់លក់ផងដែរដូចគ្នាយើងអញ្ចឹងគៀកថ្ងៃ23ហ៎ដល់សល់តែប្រហែលថ្ងៃទៀតទេបន្ទុកបាន105 110ហ្នឹងកំពុងតែចាំអត់មើលថាអូយសូមឲ្យគេចំហទៀតអីសូមឲ្យជាប់ត្រឹមហ្នឹងមកកំពុងភ័យផងអីផង ខ្ញុំអត់តាន់ភ័យដល់ថ្ងៃ23ទេខ្ញុំភ័យថ្ងៃទី19សិន នៅតែថ្ងៃ19ទៅប្រឡងណា ចាសិន បាទអញ្ចឹងចម្លើយរបស់យើងគឺ 떨어질까 봐서 នេះ 떨어질까 봐서 នេះអញ្ចឹងគាត់ភ័យដោយសារអីគេណោះនេះដោយសារតែខ្លាចនឹងអីគេ ខ្លាចប្រឡងធ្លាក់ បាទខ្លាចនឹងថាប្រឡងខ្លាចប្រឡងធ្លាក់បាទអញ្ចឹងអ្វីគាត់ភ័យហ្នឹងគឺខ្លាចប្រឡងធ្លាក់ទេដូចយើងរាល់ថ្ងៃនេះអញ្ចឹងកំពុងតែអត់ចាំមើលខ្លាចប្រឡងធ្លាក់បាទអញ្ចឹងអាសែមសុំសរុបនៃសេចក្តីហ្មងណាអញ្ចឹងគាត់និយាយថាអូននេះ 시험 결과 나오는 날입니다. អញ្ចឹងគាត់និយាយថាថ្ងៃនេះគឺជាថ្ងៃប្រកាសលទ្ធផលប្រឡង 시험에 នៅក្នុងការប្រឡង 시험에 떨어질까 봐서 មានន័យថាដោយសារតែឬក៏ពីព្រោះតែអាចនិយាយថាខ្លាចធ្លាក់នៅក្នុងការប្រឡង 어젯밤에 너무 긴장이 되어서 មានន័យថាការពីយប់មិញហ្នឹងភ័យណាស់ 잠도 오지 않았습니다. ហើយក៏គេអត់លក់ផងដែរនេះចឹងនេះជាចំណុចរបស់យើងហើយសម្រាប់ចម្លើយខុសផ្សេងទៀតដូចជាពាក្យថា 떨어지는 바람에 바람에 នេះមិនមែនប្រែថាខ្យល់ទេណានៃត្រង់នេះណាពាក្យថា 떨어지는 바람에 នេះបើយើងប្រែជាភាសាខ្មែរគេប្រែថាព្រោះធ្លាក់ឥឡូវនេះប្រែថាព្រោះធ្លាក់មកព្រោះធ្លាក់ 떨어지는 바람에 ចំណែកឯពាក្យថា 떨어지는 바람 넘어지는 바람에 នេះព្រោះអីគេនោះនេះ 넘어지다 គេយកសប្តាហ៍វាដួលអញ្ចឹងព្រោះអីគេពាក្យហ្នឹង គឺខ្លាចដួល នេះព្រោះដួលមិនខ្លាចទេដួលណាអត់មានទម្រង់នេះណានេះព្រោះដួលអញ្ចឹង 넘어질까 봐서 អាហ្នឹងខ្លាចនឹងអីគេខ្លាចថានឹង ដួល នេះខ្លាចថានឹងដួលតោះតើអ្នកមានជាចម្ងល់ឬក៏ចំណុចធនណាតនេះជាមួយនឹងសំណួរទី14អត់មានទេដល់អ្នកគ្នានេះបើមានប្រាប់ថាមានណា ចាលោកគ្រូ OK អត់មានអញ្ចឹងសូមបន្តទៅសំណួរទី15តោះសំណួរទី15បាទជាសំណួរពេញឆ្លោះដូចគ្នាអញ្ចឹងសំណួរទី15អ្នកគ្នាមើលចម្លើយមើលអត្ថបទយើងសិនមកគេនិយាយថា 내일 우리 집에 친구들이 오기로 해서 오늘 마트에 갔다 왔습니다. 음식을 딩딩딩 머리를 잡아놓는 것이 중기 때문입니다. អញ្ចឹងឥឡូវយើងបកអត្ថបទសិនមកអ្នកគ្នាបកចម្លើយមុនក៏បានដែរអានឹងសែមចង់ឲ្យគ្នាយើងរៀនបកឆ្លាស់ចឹងមកគ្នាគិតថាមួយណាស្រួលណាអញ្ចឹង 내일 នេះយើងប្រែថាមិនថ្ងៃស្អែកទេ 우리 집에 우리 집에 មានន័យថានៅផ្ទះពួក ពួកយើង នៅផ្ទះពួកយើង 친구들 មានន័យថាមិត្តភក្តិទាំងអស់ អ្នកទាំងអស់ 오기로 해서 មកលេង បាទពាក្យថា 오기로 해서 មានន័យថាដោយសារតែមកលេងឬក៏អាចនិយាយថាមកលេងក៏បានមានន័យថាមិត្តភក្តិទាំងអស់បានមកបានសម្រេចថាមកលេងតាមពិតទម្រង់របស់វាគឺទម្រង់ 기로 하다 ទេបានសម្រេចថាមកលេងបាទឥឡូវដល់គ្នាបកប្រែ 친구들이 នេះសិនមកមិត្តភក្តិទាំងអស់ 오기로 해서 ដោយសម្រេចចិត្តថាមកលេងបាទដោយសម្រេចចិត្តថាមកលេងដែលយើងមានមិត្តភក្តិអញ្ចឹងនោះនេះមិត្តភក្តិមកលេងផ្ទះធ្វើអីញ៉ាំជុំគ្នាអញ្ចឹងណាបាទអញ្ចឹងបើគាត់បន្តថា 오늘 ថ្ងៃនេះ 마트에 갔다 왔습니다. ថ្ងៃនេះបានទៅណាបានទៅម៉ាអើពាក្យថា 갔다 왔습니다 ទេអានៅក្នុងភាសានិយាយរបស់ជនជាតិកូរ៉េចំណាំតែនិយាយពាក្យថា 갔다 와 갔다 와 ពាក្យហ្នឹងមានថាទៅហើយមកវិញអញ្ចឹងមានថា 마트에 갔다 왔습니다 មានន័យថាបានទៅម៉ាតហើយមកវិញ មកវិញ តែបើយើងស្ដាប់ទៅវារៀងឆ្គងអញ្ចឹងឲ្យសែមនិយាយថាអូបានទៅម៉ាតមកទៅតោះអ្នកគ្នាណា ចា បានទៅម៉ាតឬក៏យើងចង់នៃពេញក៏បានដែរបានទៅម៉ាតហើយមកវិញចឹងមកក៏ដល់ពេលយើងឆ្ងល់បានទៅម៉ាតហើយមកវិញ 마트에 갔다 왔습니다 ជិះកូរ៉េចំណាំនិយាយថា 갔다 와 នេះ 갔다 와 ហ្នឹងបើសិនករណីយើងសុំគាត់ទៅលេងខេត្តទៅលេងខ្មែរអីពេលយើងនៅទៅដល់កូរ៉េណាព្រោះតកែនិយាយផ្សេងពីរដងអាពេលពាក្យហ្នឹងពេលផ្សេងសុំគាត់មកលេងផ្ទះគាត់ថា 갔다 와 갔다 와 ហ្នឹងទៅឲ្យមកវិញអូឲ្យតែបានតកែប្រាប់ថាឲ្យទៅលេងផ្ទះចេះអ្នកគ្នាឲ្យតែចិត្តមកផ្ទះហ្នឹងគឺគេអត់លក់ទេហើយសម្បត្តិយន្តហោះថ្លៃមិនក្រៅក៏ត្រូវកក់ដែរកាយចំណងហ្នឹង70,000ជាងខ្ ចូលខ្ទង់700 លោកគ្រូមកលេងមកលេងលោកគ្រូ ដែរ មកលេងមកលេងលោកគ្រូ អូមកលេងបាទតែបាទអត់ដឹងមិនព្រោះតែដៃហ្នឹងវាខុសជាមួយនឹងមាត់បាទមកលេងទៅជាមកលេងអញ្ចឹងឲ្យគាត់ក៏បន្តទៀតថាគេអ៊ឹមស៊ីគឺគេអ៊ឹមស៊ីគឺនៅនេះនេះអ៊ឹមស៊ីគឺនេះ ហូប ណែមហូបអអធិស្ឋានដល់នេះកែពាក្យនេះមួយណាពាក្យនេះមិនមែនម៉ូរីទេមីរីពាក្យនេះកែទេបងពាក្យនេះប្រែថាមីរីទេបាទសែមពងឆ្ងល់នៅ មិនចេញម៉ូរីជា បាទមិនម៉ូរីទេពាក្យនេះប្រែថាមី មី មីរីដែលយើងប្រែថាមិនទុកជា ជាមុន នេះទុកជាមុនមីរីទេណាកែថងនឹងតិចមកបាទសែមភ្លេចមើលអក្សរថាម៉េចមីរីឆាងផាណូនិន ដើរ អើពាក្យថាឆាងផាមកនេះអ្នកនេះចាំគេយ៉ាឆាងពោដែរឆាងងឺពោដែរ ដើរផ្សាយមុន ខាងងើ នេះនេះចាំបើអ្នកនេះចាំពាក្យនោះអ្នកនេះនឹងពាក្យនេះគេយ៉ាសាប់ដើមវាគឺឆាងងឺពោ ដើរស្ ពាក្យហ្នឹងមានន័យថាម៉េចទៅទិញម្ហូបឬក៏ដើរ ដើរ ផ្សារផ្សារនេះអារូបភាពតាំងពីវិញ្ញាសាសេរីចាស់ហ៎នេះយើងចាំមែនរូបភាពសភៅភាព1ភាព2ណាសេរីចាស់មិនសេរីថ្មីទេឆាងងឺពោដែរពាក្យហ្នឹងគេថាដើរផ្សារអញ្ចឹងឆាងងឺផាណូនិនពាក្យថាម៉ូរីឆាងឺផាណូនិនមានន័យថាម៉េចទៅដើរផ្សារឬក៏ទៅទិញអីវ៉ាន់ទុកជា ទុកជាមុន មុននេះទៅសេដល់ណាណូនិនក៏ប្រែថាទុកដាក់ដែរណាអញ្ចឹងពាក្យថាអឺមីរីឆាងវ៉ាឬឆាងឺផាណូនិនមានន័យថាអឺដើរផ្សារទុកជាមុនឬក៏យើងអាចនិយាយថាទិញម្ហូបទុកជាមុនអញ្ចឹងទៅនៅអាកន្លែងស៊ីគឺណាបាទឬនិយាយថាដើរផ្សារទិញម្ហូបទុកជាមុនបាទផ្សារទិញម្ហូបទុកជាមុនមានន័យថាក៏ដើរផ្សារទិញម្ហូបទុកដាក់ជាមុនអីចឹងណាអ្នកនេះប្រែពីអ៊ឹមស៊ីកនេះមកបាទហើយក៏ស៊ីជុងគីទេមុននេះមីដាពីព្រោះតែវាជារឿងដែរគេអរេកស៊ីជុងគីកស៊ីជុងគីមានន័យថារឿងល្អខីទេមុននេះឬក៏ខីទេមុននេះមីដាពីព្រោះតែជារឿងអញ្ចឹងមានថាពីព្រោះតែវាជារឿងល្អបើសិនបើយើងទៅដើរផ្សារទិញម្ហូបទុកជាទុកជាមុនណាព្រោះស្អែកមិត្តភក្តិគាត់មកជុំគ្នាអញ្ចឹងគាត់អត់អាចស្អែកចាំទៅទិញម្ហូបទេត្រូវតែទិញពីល្ងាចនឹងយកមកធ្វើឲ្យហើយឬក៏សាច់អីខ្លះសេអញ្ចឹងទៅត្រូវប្រឡាក់ធ្វើសាច់អាំងប្រឡាក់សាច់អាំងអញ្ចឹងទៅបាទអញ្ចឹងយល់ណាបាទជាមួយចង់ថ្ងៃណាមួយជុំគ្នាយើងធ្វើម្ហូបអីញ៉ាំជុំគ្នាតោះឥឡូវអ្នកគ្នាយើងមកមើលចម្លើយម្ដងមួយសិនដូចជាចម្លើយលេខ1គេនិយាយថាឆរីហារយំញ៉គេយ៉ាសាប់ដើមរបស់វាគឺឆរីហាតាពាក្យហ្នឹងប្រែថាដោះស្រាយឆរីហាដាណាអញ្ចឹងបើករណីឆរីហារយំញ៉បើសិនបើគេដោះស្រាយមើលអ្នកគ្នាបើសិនអីគេបើសិនបើមានបំណងដោះស្រាយបើសិនមានបំណងដោះស្រាយអញ្ចឹងចម្លើយខ្លះចេញមកខុសមកយើងដឹងថាមិនមែនចម្លើយបាទមានបំណងដោះស្រាយអើមួយទៀតឆរីហាមញ៉ប្រសិនដោះស្រាយដោះស្រាយនេះអានេះយើងប្រែថាប្រសិនបើដោះអូខេបាទប្រសិនបើដោះស្រាយតោះឥឡូវយើងមើលចម្លើយទី3ឆាងម៉ាន់ហាយំនៅអ្នកនេះស្គាល់កិរិយាសព្ទឆាងម៉ាន់ហាដែរឆាងម៉ាន់ហាដាវាស្តៀងឆាងងើផូដាដែរអាហ្នឹងគេមិនមែនតែឆាងងើផូដាយើងរៀបតុកម្ហូបរៀបអីដាក់លើតុណាពាក្យហ្នឹងគេប្រែថារៀបចំឆាងម៉ាន់ហាដាអញ្ចឹងឆាងម៉ាន់ហាយំញ៉នបើសិននេះគេ បានមានបំណងរៀបចំទេបើសិនមានបំណងរៀបហើយរៀបចំបើសិនមានបំណងរៀបចំហើយចំណែកចម្លើយលេខ4នេះឆាងម៉ាន់ហាមញ៉នបើសិនបើរៀបចំអើគ្នាយើងខ្សែមជឿតែគ្នាយើងអាចមើលឃើញចម្លើយ2តែអត់តន់ច្បាស់ថាចម្លើយណាមួយតែសែមប្រាប់នេះក្នុងចម្លើយអត់ដែរនិយាយនៃដាច់ខាតមកច្រើនតែក្នុងនេះប្រាប់ថាមានបំមានបំណង អញ្ចឹងចម្លើយអ្នកគ្នាគិតថាលេខប៉ុន្មាន ទី3 នេះ លេខ3 អញ្ចឹងចម្លើយរបស់យើងគឺ30ប៉ុនចម្លើយទី3បាទចម្លើយទី3ណាអញ្ចឹងសម្រាប់អត្ថបទតែមួយនេះគេចង់និយាយថាម៉េចអត្ថបទពីចលរបស់យើងគាត់និយាយថានេះ 우리 집에 친구들이 오기로 해서 អញ្ចឹងគាត់និយាយថាថ្ងៃស្អែកមិត្តភក្តិរបស់គាត់ទាំងអស់ហ្នឹងបានសម្រេចថាមកផ្ទះពួកយើងនេះអញ្ចឹង 오늘 마트에 갔다 왔습니다 អញ្ចឹងថ្ងៃនេះគាត់បានអីគេបានទៅម៉ាតហើយបានមកវិញឬក៏បានទៅម៉ាត 음식을 창만하려면 미리 장봐놓는 것이 중기 때문입니다. ពីព្រោះតែវាជារឿងល្អបើសិនបើគេ រៀបចំម្ហូប បាទបើសិនបើយើងគេមានបំណងរៀបចំទុកដាក់ម្ហូបទុកជាមុនទេអញ្ចឹងចម្លើយគឺ30ប៉ុនបាទតែសែមសរសើរគ្នាយើងខ្លះទើបតែរៀនបាន2ខែ3ខែឬក៏ទើបតែប្រឡងលើកទី1ប្រឡងបានបន្ទុក100ឯងគ្រាន់បើមែនទេណាអ្នកខ្លះឃើញប្រឡងលទ្ធផលថតផ្ញើមកណា30 35សោះតែប្រឡងក្នុងបន្ទប់ជាមួយគ្នាណាបាទអញ្ចឹងមានន័យថាមានអ្នកដែលអន់ជាងយើងឆ្ងាយមែនទេបងហើយយើងធ្វើបាន100 105 110ហ្នឹងតសើប្រឡងលើកទី1ធ្វើបានប៉ុណ្ណឹងណាហើយទើបតែរៀនផង បើនៅបន្ទប់របស់ខ្ញុំមាន25 20អ្នកខ្លះធ្វើបានអីមកសំណួរហ្មងសែបន្ទប់មួយ បាទមានន័យថាហ្នឹងចូលទៅគឺផ្សងសំណាងសុទ្ធសាធហ្មង ហ្នឹងអត់មានធ្វើបានហ្មងចេញមកឡើងកាហេវហេវហ្មងអត់មានបន្ទុកបណ្ដា បើនៅតែគេអត់ប្រឡងហ្នឹង អត់មានគេទៅកាហេវហេវហ្នឹង អត់មានបំពេញអីហ្មងតែបើថាតែកាហេវហេវហ្នឹងមានថាអត់បំពេញអីនេះ តាមពិតគាត់ពេញទៅដាក់ពលករដល់ការនេះអត់ទេណែអាចជាយោបល់អញ្ចឹងបែរជាគាត់មកនោះគាត់តែមកប្រគប់កិច្ចដើម្បីដាក់ពលករដល់ការគាត់ថាបានជួនកាលប្រឡងយកបទពិសោធន៍អត់ឯងរៀនសោះរៀនបានដំបូងបានមួយខែទីពាក្យប្រឡងហ្មងណា បើតាមតែខ្ញុំគិតថារកកន្លែងចុះអធិលេហ្នឹងពេលរកតែមុខអត់ឃើញអីថាបើអីពេលខ្ញុំចូលប្រឡងហ្នឹងពេលដែលចម្លើយដំបូងខ្ញុំហើចម្លើយហើយខ្ញុំរកកន្លែងបញ្ជូនរកមួយទៀតអត់ឃើញទេតែពេលខ្ញុំចេះតែរកចុចទៅវាចំកន្លែងតែចុះគេអត់ប្រាប់ថាត្រូវចប់សំណួរនេះត្រូវចុចអីគេណែនាំយើងថាពេលដំបូងណែនាំសែមប៉ុន្តែពេលខ្លះយើងស្ដាប់អត់តន់អញ្ចឹងព្រោះអីមនុស្សវាច្រើនហើយយើងនៅក្រោយគេតាមពិតមុនចូលប្រឡងគេណែនាំអ្នកនេះអស់ហើយថាត្រូវធ្វើម៉េចណាតែយើងស្ដាប់អត់តន់អាឡែងហ្នឹងដល់ពេលអញ្ចឹងខ្ញុំវាមានអក្សរខ្មែរលើហ្នឹងតែពេលយើងប្រាប់ហ្នឹងដែរទៅយើងចុចទៅអត់អីបើខ្ញុំមិនដឹងពីណាដែរដល់ពេលជនជាតិកូរ៉េគេមកចិត្តហៅសួរហ្មងទេអូហៅកូរ៉េសួរទៀតលយមែន ខ្ញុំចឹងដែរអត់ចេះហៅកូរ៉េហ្នឹងអត់ប្រឡងអត់ចេះកូរ៉េទេហៅកូរ៉េសួរទៀតកាយកាហើយបកាសួរអាហ្នឹងគេធ្វើម៉េចអត់ចេះកូរ៉េបានកាយកាយងនេះបានកាយកាយងនេះតែពេលប្រឡងខ្ញុំអត់ដឹងថាវាតែសែមតែវគ្គនេះលេខតាមមើលយើងហ្មងសែមកំណត់នាទីយើងតែដល់ម៉ោងចុចឲ្យយើងឈប់បណ្ដោយ ហ្នឹងអាហ្នឹងគេធ្វើអញ្ចឹងដើម្បីសក្តិភាព។